សួស្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំប្រាប់ពីរបៀបដាក់ringtone នៅក្នុងទូរស័ព្ទដៃដោយមិនចាំបាច់មានវីសាកាតហើយ download ដោយមិនអស់លុយទៀតឥឡូវចូលមកក្នុង ringtone ខ្ញុំសិននេះ ringtone ដែលខ្ញុំដាក់មានតែ9បទទេឥឡូវខ្ញុំនឹងទាញបទមួយទៀតដាក់ឲ្យមើលដំបូងយើងត្រូវមាន iCloud សិនហើយបន្ទាប់មកយើងត្រូវ download ดูring bing នេះរូបអក្សរ D នេះបន្ទាប់មកgrand bing នេះរូបជីតាហើយរួចយើងចូលក្នុង YouTube ហើយយើងវាយយើងឆ្លាញ់បទអីយើងយកបទហ្នឹងទៅស្រេចទៅចិត្តរបស់យើងឥឡូវខ្ញុំយកបទនេះមួយចុះនេះបទនេះរួចយើងចុចពាក្យ share ហើយយើងចុចលើពាក្យ copy link ពេលហើយយើងចេញមកវិញចូលនេះចូល do Grammy នេះរួចយើងចូលក្នុង iCloud យើងហើយយើងមុនដំបូងយើង download ចូលក្នុង iCloud សិននេះ iCloud យើងមានបទចម្រៀងទេហើយយើងចេញហើយយើងចូលទៅនេះរួចយើងវាយពាក្យថា YouTube to mp3 ដកគ្នាមក to mp3 ហើយ go រួចយើងរកពាក្យថា YouTube to mp3 នេះ YouTube to mp3 បន្ទាប់មកយើងចេញកន្លោនចេះយើងចុចលើកន្លោនហ្នឹងយើងផាសកន្លែងយើង copy ពី YouTube ហ្នឹងយើងផាសចូលកន្លែងហ្នឹងចុចចឹងមកចេញសញ្ញាផាសរួចចុចលើផាសហ្នឹងទៅវា copy ចូលហើយ Never ទៅរួចយើងចុចពាក្យ download នេះចុចកន្លែងនេះ download រួចយើងចុចពាក្យនោះហើយវាកំពុងតែ download មកហើយចាំឲ្យវាពេញសិនឥឡូវ file កំពុងតែដាក់ឥឡូវ download បានហើយរួចយើងចូលសញ្ញានេះចូលមកចុចលើនឹងមករួចនេះបទដែលយើង download អមាញ់ហើយយើងចុចលើនឹងមករួចវា load មកចេញចូលកន្លែង download ហើយយើង move វាចូលកន្លែងចូល iCloud ហើយយើងអស់វាក៏បានដែរតែយើងចង់ឲ្យស្រួលយើង edit វាមក edit រួចចុចពាក្យថា move នេះ move រួចយើងចុចសញ្ញា description រួច move បន្ទាប់មកយើងចុចពាក្យ move ទៀតទៅសាមីចុចនឹងមកហើយចុចពាក្យ move រួចថយចេញសិនរួចយើងរកពាក្យ iCloud វាអត់មាននៅក្នុងហ្នឹងវាមានទេហើយយើងថយមួយទៀតនេះ iCloud យើងចុចលើពាក្យ iCloud ហ្នឹងមកហើយយើង move ចូលទៅម្ដងអូខេរួចបន្ទាប់មកយើងចុចលើ iCloud យើងវាមានបទចម្រៀងអត់នេះបទចម្រៀងដែលយើង move ចូលមាញ់ហើយយើងចេញមកវិញចូលកម្មវិធី Grand Bank ម្ដងកម្មវិធីនេះរូបជីតានេះបន្ទាប់មកយើងចុចលើនឹងទៅវាចេញឲ្យហើយរួចយើងចុចលើសញ្ញានេះបន្ទាប់មកយើងរកកន្លែងសញ្ញាលេខបូកនេះលេខបូកតូចនេះហើយយើងចុចលើកន្លែងហ្នឹងមកយើងតម្លើងនាទីវាជឿសាច់យើងចង់ដាក់នាទីប៉ុន្មានក៏បានដែរឥឡូវខ្ញុំយក40ទៅចុះហើយនោះវាទៅហើយយើងក្រឡេកយើងមើលទៅកាន់នេះសញ្ញាលេខ1នេះកន្លែងនេះមកចុចលើហ្នឹងមកហើយអាបតហើយយើងចុចទៅលើ iCloud នេះ import for iCloud នេះចុចលើហ្នឹងកុំភ្លេចចុចលើហ្នឹងនេះហើយចុចលើនេះទៀតមកហើយនេះអាបតដែលខ្ញុំគប់មូចូល iCloud មកហើយយើងចុចលើហ្នឹងឲ្យជាប់ទៅវាកំពុងតែចូលនេះចាំតិចនេះអាបតដែលខ្ញុំនេះមិញនេះចុចលើនឹងមកអូខេហើយកន្លែងនេះយើងចង់កាត់តឲ្យវាលឺប៉ុន្មាន
យើងកាត់តឲ្យវាលឺតាមបានហើយយើងសញ្ញានេះយើងកុំឲ្យវាលោតពូខៀវឲ្យវាលោតពូសូវិញតែវាសូអញ្ចឹងមកកុំឲ្យវាចុះពូខៀវរួចយើងចុចលើនេះសញ្ញានេះមកនេះរួចយើងចុចទៅលើចុច My Song ហើយវាចូលហើយយើងចុចលើនឹងឲ្យជាប់ទៅរួចយើងចុចទៅសញ្ញាព្រួញនេះបន្ទាប់មកយើងចុចទៅលើពាក្យកណ្ដឹងរូបសញ្ញាកណ្ដឹងនេះហើយយើងចុច Connect បន្ទាប់មកទៀតយើងដាក់បទយើងដាក់ចំណងជើងបទចម្រៀងរបស់យើងដាក់បទអីក៏បានដែរឥឡូវខ្ញុំដាក់បទ original វារួចយើងចុចលើនេះមក import ហើយអូខេហើយនោះនេះវាមានចការស្រេចឥឡូវចូលមើលក្នុង setting ទាំងអស់គ្នា ringtone ខ្ញុំដាក់មាញ់ហ្នឹងវាមានអត់បទខ្ញុំបាក់មាញ់នេះបទនេះអូខេមានតែប៉ុណ្្នឹងទេហើយចង់ប្រាប់ថា ringtone ហ្នឹងខលតាម sim ក៏លើបទចម្រៀងខលតាម Facebook ក៏លើបទចម្រៀងដូចគ្នា